ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ឃុំស្រេងអភិបាលរាជធានីភ្នំពេញបានប្រកាសលុបបំបត្តិពាក្យរិះគន់ថាចង់ជួបចៅសង្កាត់ដើម្បីឲ្យផ្ដល់សេវាពិបាកជាងចង់ជួបរដ្ឋមន្ត្រីព្រោះថាឥឡូវនៅតាមសាលាសង្កាត់ទូទាំងរាជធានីភ្នំពេញបានបង្កើតក្រុមការងារមួយដើម្បីចាំផ្ដល់សេវារដ្ឋបាលជូនប្រជាពលរដ្ឋគ្រប់ពេលវេលាការលើកឡើងរបស់លោកឃុំស្រេងក្នុងឱកាសអញ្ជើញជាអធិបតីភាពក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលការប្រស័យតេតងនិងបដិស្ថានកិច្ចក្នុងការផ្ដល់សេវារដ្ឋបាលសាធារណៈជូនប្រជាពលរដ្ឋតាមសង្កាត់ក្នុងរាជធានីភ្នំពេញនៅសាលារាជធានីភ្នំពេញនាថ្ងៃទី22ខែតុលាឆ្នាំ2019ម្សិលមិញលោកឃុំស្រេងបានបន្តទៀតថាក្នុងកំណែទម្រង់ចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជាគឺការបង្ខិតសេវាឲ្យនៅកៀកកិតជាមួយប្រជាពលរដ្ឋនៅថ្នាក់សង្កាត់បានបង្កើតឲ្យមានក្រុមការងារមួយដែលមានចៅរងទី1ចៅរងទី2ក៏ដូចចាសសូមអធិស្ឋានក៏ដូចជាស្មានជាដើមនៅចាំទទួលសេវាកម្មផ្សេងផ្សេងពីប្រជាពលរដ្ឋបើសិនជាលោកចៅសង្កាត់មិននៅហើយការបង្កើតឲ្យមានក្រុមការងារនេះធ្វើឲ្យពាក្យថាចង់ជួបចៅសង្កាត់ដើម្បីឲ្យផ្ដល់សេវាផ្សេងផ្សេងពិបាកជាងចង់ជួបរដ្ឋមន្ត្រីនោះត្រូវបានសាបរលាបអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ទៀតថាការបង្កើតឲ្យមានវគ្គបណ្ដុះបណ្ដាលប្រស័យតេតងនិងបដិសន្ធារកិច្ចក្នុងការផ្ដល់សេវារដ្ឋបាលសាធារណៈជូនប្រជាពលរដ្ឋតាមសង្កាត់ក្នុងរាជធានីភ្នំពេញនេះចា៎ក្នុងគោលបំណងធ្វើយ៉ាងណាឲ្យមានការផ្ដល់សេវាជូននៅកៀកកិតជាមួយនឹងប្រជាពលរដ្ឋឲ្យអ្នកផ្ដល់សេវាមានស្នាមញញឹមការផ្ដល់សេវាមានតម្លាភាពគណនេយ្យភាពនិងទាន់ពេលវេលាតាមតម្រូវការប្រើប្រាស់ចាំបាច់របស់ប្រជាពលរដ្ឋហើយសូមគូបញ្ជាក់ផងដែរថាក្នុងវគ្គបណ្ដុះបណ្ដាលការប្រស័យតាក់ទងនិងបដិសន្ធារកិច្ចនេះក្នុងការផ្ដល់សេវារដ្ឋបាលសាធារណៈជូនប្រជាពលរដ្ឋតាមសង្កាត់ក្នុងរាជធានីភ្នំពេញគឺមានការចូលរួមពីអស់លោកជាចៅសង្កាត់ស្មានទាំង105ក្នុងរាជធានីភ្នំពេញតែម្ដងហើយនេះគឺជាវគ្គបណ្ដុះបណ្ដាលដំបូងផងដែរបាទយើងអបអរសាទរនិងសម្ដែងនូវការកោតសរសើរចំពោះសាលារាជធានីភ្នំពេញដែលមានគំនិតក្នុងការរៀបចំបាទសិក្ខាសាលាអប់រំសពផ្សាយបដិបដាដល់មន្ត្រីជាពិសេសគឺមន្ត្រីនៅថ្នាក់ក្រោមជាតិបាទដែលមានឃុំសង្កាត់ភូមិអីជាដើមនេះឲ្យគាត់យល់ដឹងថាគាត់បាទមិនមែនជាស្ដេចទេបាទគាត់មិនមែនជាមេរបស់រាជទេដោយសម្ដេចតេជោលោកឡើងលើកឡើងហើយថាធ្វើជាមន្ត្រីរាជការគឺជាអ្នកបម្រើរាជបាទកុំឲ្យគាត់ច្រឡំថាខ្លួនឯងនឹងជាមេរាជឬក៏ជាស្ដេចនៃរាជហោបាទអញ្ចឹងពិបាកមែនហើយទៅឲ្យគេលុបបំបាត់មន្ត្រីគុណយ៉ាងម៉េចបើមន្ត្រីថ្នាក់ក្រោមជាតិមួយចំនួនដូចជាបាទឃុំមេឃុំចៅសង្កាត់បាទមេភូមិអីជាដើមបាទមួយចំនួននោះធ្វើឲ្យគេនឹងមិនពេញចិត្តមិនបានផ្ដល់នៅសេវាល្អទៅតាមទូនីតិរបស់ខ្លួនឯងបានជាគេរីគុណបាទចង់ជួបម្ដងគឺពិបាកដោយជួបរដ្ឋមន្ត្រីគេនិយាយអញ្ចឹងត្រូវបាទហើយមួយទៀតមិនថាតែមន្ត្រីថ្នាក់ក្រោមជាតិទេមន្ត្រីថ្នាក់ជាតិនោះរឹតតែពិបាកជួបទៅទៀតបាទនិយាយពីរវល់ណាស់ហើយទូរស័ព្ទតំណងមិនថាអ្នកព័ត៌មានចង់សាកសួរនឹងគឺថាលើកទទួលហើយនេះគឺបិទវិញភ្លាមតែម្ដងថាជាប់ប្រជុំជួនកាលតែមិនចូលទេបិទទូរស័ព្ទចោលទៀតអញ្ចឹងមិនដឹងថាតំណាក់តំណងអីកាលបើគេរវល់ការងារគេច្រើនបាទហើយសេវាដែលត្រូវផ្ដល់ក្នុងទូនីតិខ្លួនឯងនៅក្នុងមុខងារសាធារណៈណាជាចៅសង្កាត់ជាមេឃុំមេភូមិអីជាដើមគឺថាយើងត្រូវយល់ពីសុខទុក្ខរបស់ប្រជាពលរដ្ឋបើយើងជាឪពុកម្ដាយបាទជាអាណាព្យាបាលរបស់ប្រជាពលរដ្ឋយើងមិនខ្វល់ពីសុខទុក្ខប្រជាពលរដ្ឋរត់ទៅរកលោករត់គេចបាទលោកគេចវេះលោកមិនស្ដីមិននិយាយមិនទទួលប្រជាពលរដ្ឋតែគាត់រត់ទៅរកបាទហារឿងសេវាសាធារណៈមួយចំនួនដូចជាគេហៅថាអីសបុតអពីពីពីសបុតកំណើតណាបច្ចៈដីធ្លីកម្មសិទ្ធិអីជាដើមគាត់ថា
មន្ត្រីថ្នាក់ក្រោមជាតិភាគច្រើនគឺថាកុសគៀតែម្ដងនិយាយពីចេះចុះចេះចុះចង់បានតាលុយកាក់ពីពួកគាត់ហើយអត់គិតទេថាខ្លួនឯងធ្វើការស៊ីប្រាក់ខែមន្ត្រីរាជការសប្ដងគេហៅស៊ីប្រាក់ខែរាជចា៎បាទអត់គិតខ្លួនឯងថាខ្លួនឯងរស់ដោយសាររាជដល់ពេលរាជប្រជាពលរដ្ឋទៅរកខ្លួនឯងធ្វើដូចគេទៅសុំភ្លើងយ៉ាក់បាទវេទនាម្ដងម្ដងទម្រាំតែគាត់ថាអូខេសញ្ញាឬក៏រៀបចំឯកសារអីបែបបត់ឲ្យនោះគឺថាអូកាឡាយូនោះយូបាទអញ្ចឹងហើយបានគេរិះគន់វាមិនខុសទេហើយប្រមូលប្រម៉ែប្រមូលឲ្យគាត់រៀនវគ្គបណ្ដុះបណ្ដាលឲ្យគាត់ស្គាល់ពីទូនាទីភារកិច្ចរបស់ខ្លួនក្នុងនាមជាអាជ្ញាធរបាទទាំងអាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិឲ្យដឹងពីការផ្ដល់នូវសេវាដ៏មានប្រសិទ្ធភាពហើយនឹងទន់ពេលវេលាជូនដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាបាទចាហើយក្នុងនោះផងដែរនឹងខ្ញុំក៏សូមចូលរួមនឹងខ្ញុំផ្ទាល់ហើយចាមួយរយៈមុនហ្នឹងតាកតងទៅនឹងការធ្វើអត្តសញ្ញាណប័ណ្ណហើយធ្វើនៅសង្កាត់មួយនៅជិតផ្ទះអឺមែនតែនទៅហ្នឹងគាត់អឺដូចជាយឺតក្នុងការបើកទ្វារផងចាម៉ោងធ្វើការនឹងខ្ញុំមិនដឹងថាតើរដ្ឋក៏ធ្វើការម៉ោងប៉ុន្មានហើយគាត់ចប់ម៉ោងប៉ុន្មានហើយប៉ុន្តែម៉ោងដូចជា8ជាងទៅដល់គាត់ថាអត់ទាន់ហើយទេចាំតិចសិនហើយទៅពេលមកប្រហែលជាលបាក់ជាអត់ទាន់4ទេតែឥឡូវមត្រីយើងរវល់ហើយចាំថ្ងៃស្អែកទៅចាហើយមួយថ្ងៃហ្នឹងមែនតើអត់សូវជាបានសាច់ការអីយើងទៅកន្លែងមួយគាត់ថាអត់ពាក់ព័ន្ធនឹងទូនាទីគាត់ទេឲ្យទៅខាងនេះហើយយើងនឹងតាកតងទៅជួបនៅខាងនេះខាងនេះរុញមកខាងនេះខាងនេះរុញមកខាងនេះរឿងហ្នឹងគឺមួយថ្ងៃហ្នឹងគឺអត់បានសាច់ការទេហើយគាត់ថាលោកធំមិននៅទេគាត់សុំច្បាប់ហើយថ្ងៃហ្នឹងចាំស្អែកចាំថ្ងៃនេះថ្ងៃនេះហើយដល់ពេលរឿងសេវាកម្មតញ្ញាបានហ្នឹងសម្ដេចលោកបញ្ជាឲ្យថាឲ្យពន្លឿនឲ្យប្រជាពលរដ្ឋបានលឿនហើយគឺមិនមានការអស់ប្រាក់អស់អីទេប៉ុន្តែជាក់ស្ដែងមែនតែននាងខ្ញុំគឺគាត់និយាយថាបើសិនជាចង់បានលឿនត្រឹមមួយអាទិត្យគឺត្រឹមតែសេរីចិត្តមកស្លាប់អញ្ចឹងមានន័យថាយ៉ាងម៉េចចាខាងរដ្ឋយើងមួយចំនួនហ្នឹងទូទៅគឺអញ្ចឹងឬក៏យ៉ាងម៉េចអារឿងសេវាក្រមតុកហ្នឹងសុធីវីចង់សួរណាសុធីវីក៏ជាខ្មែររស់នៅលើទឹកដីខ្មែរសុធីវីត្រូវតែដឹងថាអារឿងនេះវាអញ្ចឹងបាទមិនត្រឹមតែអតសញ្ញាណប័ណ្ណទេអារឿងស្អីស្អីរត់ការឯកសារមួយចំនួនទៀតដែលជាកាតព្វកិច្ចរបស់ពួកគាត់ត្រូវបំពេញជូនប្រជាពលរដ្ឋគូលុយទាំងអស់ហ្នឹងស្អីក៏លុយដែរឬអតសញ្ញាណប័ណ្ណនេះរាប់សិបខែបាទតម្រុំតាបានហើយអស់លុយទៀតចា៎ណែសម្ដេចលោកបញ្ជាឲ្យថាធ្វើអត្តសញ្ញាណប័ណ្ណនេះមិនត្រឹមតែធ្វើឲ្យគាត់ឲ្យបានលឿនទេយកទៅជូនគាត់ដល់ផ្ទះតែម្ដងប៉ុន្តែសួរថាមន្ត្រីក្រមនឹងធ្វើអញ្ចឹងហ៎អត់ធ្វើដូចអ្វីដែលជាអនុសាសន៍ដ៏ខ្ពស់ខ្ពស់របស់សម្ដេចផងបានន័យថាមិនបាទអញ្ចឹងបានន័យថាមិនបានបំពេញកាតព្វកិច្ចទូនាទីខ្លួនឯងមិនស្ដាប់នៅប្រមុខថ្នាក់ដឹកនាំបាទដែលបានណែនាំសូមឲ្យមន្ត្រីមូលដ្ឋានជាពិសេសគឺមន្ត្រីអត្រានុកូលដ្ឋានជាដើមនេះសូមផ្ដល់សេវានឹងឲ្យរហ័សលឿនហើយយកទៅជូនគាត់ដល់ផ្ទះបាទអត់ចេះថ្នមប្រជារាស្ត្រអត់ចេះថ្នមម្ចាស់ឆ្នោតខ្លួនឯងបាទធ្វើឲ្យតែថ្នាំងថ្នាក់ធ្វើឲ្យខូចនយោបាយអញ្ចឹងរឿងកំពេចកំពកទេបាទមិនពិបាកឲ្យសោះក្នុងទូនីតិរបស់គាត់គាត់មិនបំពេញឲ្យបានត្រឹមត្រូវសួរតែទៅធ្វើមេឃុំមេភូមិខ្មោចយកស្អីបាទបើសិនជារឿងកំពេចកំពកការងារអនឹងដែលឲ្យលោកធ្វើមិនចេះធ្វើធ្វើមិនបានផងមិនទឹកទៅកាន់អង្គុយក្អីជាមេឃុំចៅសង្កាត់មេភូមិរកខ្មោចយកស្អីចា៎បាទមេភូមិហាក់ពេកកុំនៅក្នុងជាងទៀតគេបាទទុកឲ្យក្មេងៗគេមានសមត្ថភាពមកចេញពីសាលាជាពិសេសភូមិមិនរដ្ឋបាលរៀនសូត្រចេះដឹងជ្រៅជ្រះច្រើនណាស់បាទរុញពួកគាត់ចូលទៅកាន់តំណែងឲ្យបានច្រើនមើលនៅក្នុងជួរបម្រើសេវាសាធារណៈនឹងគាត់ធ្វើល្អជាងក្មេងៗលះហវៀងវៃគាត់ធ្វើចាស់ចាស់ស្ទក់ស្ទក់បាទខ្ញុំថានិយាយទៅវារិះគន់ចំចំត្មងបាទចាស់ចាស់សក់ស្កូវហើយខ្លះទៀតធ្វើឆ្លើយអាងបានទៅទៅតំណែងមេឃុំមេភូមិចៅសង្កាត់អីនេះឆ្លើយហួសហើយមិនដឹងថាគេបោះឆ្នោតឲ្យខ្លួនឯងនឹងបានតំណែងនឹងដើម្បីជួយផ្ដល់សេវាជួយការពារប្រជាពលរដ្ឋមូលដ្ឋានខ្លួនឯងអត់គិតល្ងង់ខ្លៅបាទអត់ក្មេងៗធ្វើម្ដងមើលបាទកំណែតម្រង់មើល
ចាហើយក្នុងនោះផងដែរយើងក៏សូមអរគុណដល់មន្ត្រីដូចជាអាជ្ញាធរមូលដ្ឋានដែលគាត់មានសមត្ថភាពហើយគាត់ខ្នះខ្នែងជួយទៅលើការងារសាធារណៈនេះអ្នកដែលគាត់ល្អគឺយើងអរគុណទឹកចិត្តហើយជំរុញឲ្យមានការខំប្រឹងប្រែងបន្តទៀតហើយនឹងបណ្ដុះនៅអវត្តធម៌ល្អល្អហ្នឹងហើយក៏មានកម្មវិធីសិក្សារៀនសូត្រផ្សេងផ្សេងគឺចូលរួមបានកាន់តែច្រើនដើម្បីទទួលបាននូវចំណេះនិងបំរើប្រយោជន៍ជូនប្រជាពលរដ្ឋកាន់តែច្រើនចា៎